Hello everyone, so todayអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីមេរៀនថ្មីមួយទៀតដែលហៅថា Possessive Pronoun ជាភាសាខ្មែរគេប្រើថាសព្វនាមកម្មសិទ្ធិហើយផងនេះដែរខ្ញុំនឹងបង្ហាញភាពខុសគ្នារវាង Possessive Pronoun ជាមួយនឹង Possessive Adjective ដែលយើងបានរៀនតាំងពីមេរៀនមុនអូខេចូលកលេចមើលទាំងអស់គ្នាតើ Possessive Pronoun មានអ្វីខ្លះ Possessive Pronoun គឺមាន mine របស់ខ្ញុំ your របស់អ្នក his របស់គាត់ her របស់នាង its របស់វា ours របស់ពួកយើង theirs របស់ពួកគេហើយចំពោះ possessive adjective យ៉ាងណាវិញអ្នកនរគ្នាចូលកលេចមើល my plus noun possessive adjective គឺចាំបាច់គឺត្រូវតែមាន noun ពីក្រោយ my plus noun គឺ my បូកជាមួយនឹង noun ហ្នឹងគឺយើងអាចជំនួស my បូក noun ហ្នឹងគឺជាមួយនឹង my គឺមានន័យថា my បូកនឹង noun គឺស្មើនឹង my your បូកជាមួយនឹង noun គឺស្មើនឹង yours it's no sorry his បូកជាមួយនឹង noun ស្មើនឹង his her បូកជាមួយនឹង noun ស្មើនឹង hers its បូកនឹង noun ស្មើនឹង its our បូកជាមួយនឹង noun ស្មើនឹង ours their បូកជាមួយនឹង noun ស្មើនឹង theirs អូខេចូលកលេចមើលឧទាហរណ៍ទាំងអស់គ្នា This is my dog my dog my គឺជា possessive adjective possessive adjective គឺត្រូវការ noun ពីក្រោយតើអញ្ចឹង possessive adjective បូកជាមួយនឹង noun ហ្នឹងគឺស្មើនឹងអីអ្នកនរគ្នាស្មើនឹង this is mine អញ្ចឹងគេអាចជំនួសបានដោយ possessive adjective បូកជាមួយនឹង noun គឺស្មើនឹង possessive pronoun យើងមើលឧទាហរណ៍បន្តទៀត those are your cat គឺជា possessive adjective cat គឺជា noun your possessive adjective បូកជាមួយនឹង noun គឺយើងអាចជំនួសបានដោយ possessive pronoun គឺ yours អញ្ចឹងយើងអាច those are yours ទាំងនោះគឺជាឆ្មារបស់ពួកគេ John is her boyfriend John គឺជាមិត្តប្រុសរបស់នាង her គឺជា possessive adjective possessive adjective គឺត្រូវការ noun ពីក្រោយដូច្នេះយើងអាចជំនួស possessive បូក noun បានដោយអ្វីអ្នកនរគ្នាគឺដោយ hers មាន s អញ្ចឹងយើងអាចនិយាយ John is hers Jack and Jenny are our children ourគឺ possessive adjective ត្រូវការ noun ពីក្រោយគឺ possessive គឺត្រូវការ noun ពីក្រោយដូច្នេះ possessive adjective បូក noun យើងអាចជំនួសអ្វីបានអ្នកនរគ្នាគឺជំនួសដោយ ours ដូច្នេះយើងអាចនិយាយថា Jack and Jenny are ours Jack and Jenny គឺជាកូនរបស់ពួកយើងអូខេដូច្នេះការបង្ហាញវីដេអូថ្ងៃនេះគឺសូមបញ្ចប់ត្រឹមហ្នឹងអរគុណច្រើន